លោកកំសុកញកក្រដាស់ចូលត្រជាមិនស្ដាប់និងមិននិយាយនៅក្នុងពេលសវនាការកាត់ទោសខ្លួនក៏ចបទទួលបានយោបល់ពីគ្រប់ភាគីពាក់ព័ន្ធដើម្បីធ្វើបច្ចុប្បន្នភាពបញ្ជីបោះឆ្នោតឆ្នាំ 2017 អង្គការ IMF ព្យាករណ៍ថាសេដ្ឋកិច្ចកម្ពុជានឹងបន្តអត្រាកំណើន 7% ទេនៅក្នុងឆ្នាំ 2017 និងឆ្នាំ 2018 គូភាគីជំនួសលីប៊ីព្រមព្រៀងគ្នាដោះស្រាយចំនួនផ្អែកលើគោលការណ៍នៃបទឈប់បាញ់នឹងការបោះឆ្នោតបារាំងកំពុងរងគ្រោះភ្លើងឆេះព្រៃនៅភាគខាងត្បូងប្រទេសសភាអាមេរិកអនុម័តទណ្ឌកម្មថ្មីប្រឆាំងរុស្ស៊ីក្រោមសម្រែកកំហឹងអឺរ៉ុប RFI តុលាការក្រុងភ្នំពេញនៅរុស្ស៊ីនេះបានបើកសវនកម្មលើសំណុំរឿងលោកកឹមសុខអ្នកខ្លំមើលបញ្ហាសង្គមនិងនយោបាយដែលចោទបកប្រជាជនថាជាប់ពាក់ព័ន្ធទៅនឹងឃាតកម្មលោកកែមលីមុនសវនកម្មលើអង្គសេចក្តីតុលាការបានជំនុំជម្រះលើសំណើសុំកោះហៅដើមបណ្ដឹងមកតទល់គ្នានៅក្នុងតុលាការការជំនុំជម្រះនេះមានភាពតានតឹងយ៉ាងខ្លាំងដោយតុលាការច្រានចោលសំណើនេះចូលដល់សវនកម្មលើអង្គសេចក្តីលោកកឹមសុខបានយកក្រដាស់ញកត្រចៀកមិនស្ដាប់តែម្ដងយ៉ាងណាក៏ដោយតុលាការសម្រេចថានឹងប្រកាសសាលក្រមនៅរុស្ស៊ីថ្ងៃទី 10 ខែសីហាខាងមុខយើងស្ដាប់បានសុគន្ធាសវនកម្មលើសំណុំរឿងលោកកឹមសុខរបស់សាលាដំបងរាជធានីភ្នំពេញបានធ្វើឡើងជាពីរដំណាក់កាលទី1គឺជំនុំជម្រះលើសេចក្តីស្នើសុំកោះហៅដើមបណ្ដឹងគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមកតទល់គ្នានៅក្នុងតុលាការគឺសវនកម្មរយៈពេលប្រមាណជា30នាទីនេះហើយដែលមានការតតាំងគ្នាយ៉ាងតានតឹងរវាងលោកកឹមសុខមេធាវីរបស់លោកជាមួយនឹងមេធាវីលោកហ៊ុនសែនតំណាងអัยការនិងចៅក្រមលោកជួងជងីមេធាវីលោកកឹមសុខបានលើកសម្អាងហេតុនៃការចង់ឲ្យដើមបណ្ដឹងមកតទល់គ្នាក្នុងពេលសវនកម្មថាគឺដើម្បីបង្ហាញពីភាពស្មើគ្នានៅចំពោះមុខច្បាប់ម្យ៉ាងវិញទៀតជាប្រយោជន៍ដល់ការបកស្រាយច្បាប់និងការកាត់សេចក្តីដោយយុត្តិធម៌ចំណែកលោកកឹមសុខខ្លួនឯងវិញក្នុងសម្លៀកបំពាក់អ្នកទោសពណ៌ស្រាទុំក៏បានសង្កត់ធ្ងន់ថាហេតុផលសំខាន់នៃសំណើនេះគឺដើម្បីយុត្តិធម៌និងស្មារតីគ្នាលោកថាត្រឹមលោកមេធាវីគីតិចមិនអាចដឹងរឿងនិងឆ្លើយជំនួសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានទាំងអស់នោះទេលោកមេធាវីគីតិចបានតបទៅវិញថាលោកទទួលសិទ្ធិពីលោកហ៊ុនសែននៅក្នុងរឿងក្តីនេះដូច្នេះបើតាមច្បាប់គឺលោកនឹងហើយគឺជាដើមបណ្ដឹងនោះមិនចាំបាច់មានវត្តមានលោកហ៊ុនសែនឡើយលោកគីតិចបន្ថែមទៀតថាសូមឲ្យលោកកឹមសុខនឹងតទល់ឲ្យឈ្នះលោកទៅព្រោះថាបើឈ្នះលោកនឹងមានផលល្អសម្រាប់លោកកឹមសុខក្នុងរឿងក្តីនេះជាការកត់សម្គាល់លោកកឹមសុខមិនត្រូវបានអនុញ្ញាតឲ្យនិយាយបកស្រាយអីច្រើនទេខណៈលោកនៅតែជជែកចង់និយាយនិងលើកដៃចង់និយាយជាច្រើនដងក្តីនេះធ្វើឲ្យមានការប្រឈមមុខដាក់គ្នាជាមួយនឹងលោកចៅក្រមគីរិទ្ធីដែលតែងតែបញ្ជាឲ្យលោកកឹមសុខឈប់និយាយនិងអង្គុយចុះជាច្រើនសារទោះបីជាយ៉ាងណាក៏ដោយចុងបញ្ចប់នៃសវនកម្មនេះលោកចៅក្រមបានសម្រេចបដិសេធសំណើរបស់លោកកឹមសុខមុនចូលសវនកម្មដំណាក់កាលទី2លោកកឹមសុខដែលត្រូវបានកម្រិតក្នុងការនិយាយស្ដីមិនសប្បាយចិត្តទេហើយបានទាមទារឲ្យចៅក្រមចេញសារក្រមជាសាធារណៈអំពីការសម្រេចនេះបើមិនដូច្នេះទេលោកមិនចូលរួមបន្តសវនកម្មឡើយបន្ថែមលើនេះលោកកឹមសុខក៏បានទាមទារសូមផ្លាស់ប្ដូរចៅក្រមដែលកំពុងតែអង្គុយកាត់សេចក្តីនេះទៀតផងដោយស្ដាប់តែហេតុផលរបស់លោកមេធាវីគីតិចនិងលោកព្រះរាជអាជ្ញារងសៀងសុងលោកចៅក្រមមិនទទួលយកការទាមទារនេះទេនេះធ្វើឲ្យលោកជុងជងីមិនសប្បាយចិត្តហើយក្រោកដើរចេញតែម្ដងដោយប្រាប់ទៅចៅក្រមថាលោកមិនអាចនៅបន្តចូលរួមក្នុងសវនកម្មដែលលោកហៅថាលបលែនេះបានទេចំណែកលោកកឹមសុខវិញដោយគ្មានជំរឿអ្វីលោកកឹមសុខបានបង្ខំចិត្តអង្គុយទាំងធុញផប់និងបានហែកក្រដាស់ញកចូលក្នុងត្រចៀកទាំងពីរផងព្រោះមិនចង់ស្ដាប់និងមិនព្រមនិយាយអ្វីទាំងអស់ទោះជាបែបនេះក្តីសវនកម្មនៅតែបន្តទៅមុខដដែលដោយមានតែចៅក្រមម្នាក់តំណាងអัยការម្នាក់និងមេធាវីដើមបណ្ដឹងម្នាក់បន្ទាប់ពីចំណាយពេលប្រមាណជាជិត1ម៉ោងលោកចៅក្រមគីរិទ្ធីបានប្រកាសថាសាលក្រមកាត់ទោសលោកកឹមសុខនឹងប្រកាសនៅរសៀលម៉ោង 2:30 នាទីថ្ងៃទី 10 ខែសីហាឆ្នាំ 2017 រីឯលោកកឹមសុខវិញពេលកំពុងត្រូវបានអនុរិយពន្ធនាគារនាំចេញពីតុលាការបាននិយាយលឺៗដោយហៅសវនកម្មនាពេលនេះថាជាសវនកម្មសុបនិមិត្តធ្វើឡើងដើម្បីផ្គប់ចិត្តលោកហ៊ុនសែនតែប៉ុណ្ណោះយុវជនមួយក្រុមមានសមាជិកជាង10នាក់នៅរសៀលថ្ងៃនេះបានដាក់លិខិតទៅខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីស្នើដាក់រូបសំណាកបណ្ឌិតកែមលីនៅការសង្កាល់តិចក្បែរស្តុបបូកូជាទីតាំងដែលឃាតករបាញ់សម្លាប់អ្នកវិភាគសង្គមនិងនយោបាយរូបនេះលោកចិត្រាអគ្គលេខាធិការសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរបានប្រាវិជ្ជាបារាំងអន្តរជាតិថាលោកបានយកលិខិតទៅដាក់នៅខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីតែត្រូវបានបដិសេធគណៈមន្ត្រីការិយាល័យណែនាំឲ្យយកលិខិតមកដាក់ទីស្តីការគណៈរដ្ឋមន្ត្រីវិញបើតាម
លោកជិតចត្រាការបដិសេធទទួលយកនេះត្រូវបានមន្ត្រីរដ្ឋាភិបាលអះអាងថាគឺជារឿងចលនាសង្គមយ៉ាងណាក៏ដោយនេះពេលនេះក្រមយុវជនបានដាក់លិខិតទៅទីស្តីការគណៈរដ្ឋមន្ត្រីរួចហើយប៉ុន្តែលោកមិនដឹងថានៅពេលណាទើបគេឆ្លើយតបពីខាងខុទ្ទកាល័យវិញនោះទេការដាក់ស្នើរូបសំណាកនៅកន្លែងដែលបណ្ឌិតកែមលីធ្វើឃាតកម្មនោះធ្វើឡើងដើម្បីជាទីសក្ការៈបូជានិងរំលឹកថានេះគឺជាកន្លែងដែលបណ្ឌិតខ្មែរមួយរូបត្រូវបានបាញ់សម្លាប់កាលពីថ្ងៃម្សិលមិញក៏ចបបានទទួលយោបល់ពីគ្រប់ភាគីពាក់ព័ន្ធអស់ហើយដើម្បីពិភាក្សានិងដាក់បញ្ចូលនៅក្នុងសេចក្តីព្រាងប័ណ្ណបញ្ជានិងនីតិវិធីសម្រាប់ធ្វើបច្ចុប្បន្នភាពបញ្ជីបោះឆ្នោតឆ្នាំ2017អ្នកនាំពាក្យកចបថាកន្លងមកយោបល់របស់ភាគីពាក់ព័ន្ធច្រើនតែស្នើឲ្យមានការរៀបចំការិយាល័យចុះឈ្មោះនិងបោះឆ្នោតនៅក្រៅប្រទេសសឿងភារៈរាយការណ៍លោកហងពុធាអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបបានថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃទី26ខែកក្កដាថារហូតមកដល់ពេលនេះកោជបបានទទួលអនុសាសន៍ពីគ្រប់ភាគីពាក់ព័ន្ធអស់ហើយអគ្គលេខាធិការដ្ឋានកំពុងតែបូកសរុបមតិយោបល់ទាំងអស់នោះលោកហងពុធាមិនអាចបញ្ជាក់បានទេថាមានចំណុចអ្វីខ្លះដែលភាគីពាក់ព័ន្ធបានដាក់យោបល់របស់ខ្លួនមកកោជបប៉ុន្តែលោកក៏សម្គាល់ថាក្នុងពេលកោជបរៀបចំសន្និបាតបូកសរុបការងារកាលពីពាក់កណ្ដាលខែកក្កដាកន្លងទៅភាគីពាក់ព័ន្ធដែលមានអង្គការក្រៅរដ្ឋាភិបាលជាតិនិងអន្តរជាតិគណៈបកនយោបាយនិងតំណាងស្ថានទូតជាដើមនោះធ្លាប់លើកឡើងពីសំណើចង់ឲ្យមានការរៀបចំការិយាល័យចុះឈ្មោះនិងបោះឆ្នោតនៅតាមស្ថានទូតកម្ពុជានៅក្រៅប្រទេសនិងនៅតាមជាយដែនកាលពីថ្ងៃទី19ខែកក្កដាអង្គការក្រៅរដ្ឋាភិបាលតំណាងគណៈបកប្រឆាំងបានជជែកពិភាក្សាគ្នាដើម្បីដាក់ចូលនៅមតិយោបល់របស់ខ្លួនឲ្យកោជបហើយបញ្ហាធំដែលភាគីពាក់ព័ន្ធទាំងនោះលើកឡើងគឺការស្នើឲ្យពលករចំណាក់ស្រុកក្រៅប្រទេសអាចចុះឈ្មោះនិងបោះឆ្នោតបាននៅក្រៅប្រទេសអ្នកនាំពាក្យកោជបចាត់ទុកថានេះគឺជាសំណើដដែលហើយកោជបក៏នៅតែរក្សាចម្លើយរបស់ខ្លួនដដែលដែរអ្នកនាំពាក្យបញ្ជាក់ថាសូមគំនុំគ្នាទាញកោជបឲ្យអនុវត្តខុសច្បាប់អីចំពោះរឿងខាងលើនេះលោកបន្ថែមថាការស្នើវិសោធនកម្មច្បាប់ដើម្បីបើកផ្លូវក្នុងការរៀបចំការិយាល័យចុះឈ្មោះនិងបោះឆ្នោតនៅក្រៅប្រទេសគឺមិនមែនជាទូនាទីរបស់កោជបទេលោកបន្តថាបើតំណាងរាស្ត្រមើលឃើញថាច្បាប់នេះមានបញ្ហាយ៉ាងណាគឺគួរតែស្នើទៅសភាហើយបើសភាសម្រេចការប្រែបែបណាចំពោះមាត្រាទាំងនោះកោជបនឹងអនុវត្តតាមលោកសុនឆៃមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិបញ្ជាក់ប្រាប់វិទ្យុបារាំងអន្តរជាតិថាការឆ្លើយបែបនេះរបស់កោជបគឺជាការឆ្លើយដោយគ្មានការទទួលខុសត្រូវលោកបន្ថែមថាបើទោះបីជាកោជបមិនមានសិទ្ធិស្នើច្បាប់ឬស្នើវិសោធនកម្មច្បាប់ប៉ុន្តែកោជបអាចរាយការណ៍មករដ្ឋសភាពីការលំបាករបស់ខ្លួនក្នុងការអនុវត្តច្បាប់លោកសុនឆៃថារហូតមកដល់ពេលនេះកោជបមិនដែលផ្ញើរបាយការណ៍បង្ហាញពីភាពលំបាករបស់ខ្លួនមកសភាទេមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងរូបនេះបញ្ជាក់ថានៅពេលនេះមន្ត្រីរបស់លោកកំពុងរៀបចំឯកសារស្នើធ្វើវិសោធនកម្មច្បាប់បោះឆ្នោតដើម្បីដាក់ទៅរដ្ឋសភានៅដើមសប្តាហ៍ក្រោយនេះការស្នើធ្វើវិសោធនកម្មច្បាប់នេះគឺដើម្បីបើកផ្លូវឲ្យពលករចំណាក់ស្រុកនៅក្រៅប្រទេសអាចចុះឈ្មោះនិងបោះឆ្នោតនៅប្រទេសដែលពួកគេកំពុងបំពេញការងារលោកសុនឆៃក៏សង្ឃឹមដែរថាកោជបនិងគណៈបកប្រជាជនសម្ដែងការគាំទ្រចំពោះការស្នើធ្វើវិសោធនកម្មច្បាប់នេះបន្ទាប់ពីការអនុម័តរបស់រដ្ឋសភានិងប្រតិសភាព្រមទាំងការប្រកាសទទួលស្គាល់របស់ក្រុមប្រឹក្សាធម្មនុញ្ញកាលពីរសៀលម្សិលមិញនៅពេលនេះសេចក្តីស្នើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយបានធ្លាក់ទៅដល់ដៃរដ្ឋាភិបាលកម្ពុជាហើយជំហានបន្ទាប់នឹងចុងក្រោយរដ្ឋាភិបាលនឹងបញ្ជូនវិសោធនកម្មច្បាប់នេះទៅកាន់ប្រមុខរដ្ឋស្តីទីដើម្បីចុះហត្ថលេខាប្រកាសឲ្យប្រើប្រាស់ជាផ្លូវការយើងស្ដាប់បានសុគន្ធាប្រហែលជាមិនផុតពីសប្តាហ៍នេះទេសេចក្តីស្នើវិសោធនកម្មថ្មីនៃច្បាប់ស្តីពីគណៈបកនយោបាយអាចនឹងត្រូវប្រកាសប្រើប្រាស់ជាផ្លូវការបន្ទាប់ពីការចុះហត្ថលេខាដោយលោកស្លាយឈុំដែលកំពុងកាន់តួនាទីជាប្រមុខរដ្ឋស្តីទីលោកស្លាយឈុំដែលជាអនុប្រធានគណៈបកប្រជាជនកម្ពុជានិងជាប្រធានប្រតិភេកម្ពុជាផងនោះនឹងប្រកាសឲ្យប្រើប្រាស់ច្បាប់ស្តីពីគណៈបកនយោបាយថ្មីដ៏ចម្រូងចម្រាសនេះជំនួសព្រះមហាក្សត្រកម្ពុជាដែលបានយាងចេញទៅពិនិត្យព្រះរាជសុខភាពនៅឯស្រុកចិនសេចក្តីស្នើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយត្រូវបានរដ្ឋសភាដែលមានតែក្រុមអ្នកតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជាបានសម្រេចអនុម័តកាលពីថ្ងៃទី10ខែកក្កដាកន្លងទៅប៉ុន្មានថ្ងៃក្រោយមកប្រតិភិកម្ពុជាក៏បានឯកភាពទាំងស្រុងលើសេចក្តីស្នើវិសោធនកម្មច្បាប់ថ្មីនេះផងដែរចំណែកកាលពីរសៀលថ្ងៃអង្គារក្រុមប្រឹក្សាធម្មនុញ្ញក៏បានប្រកាសទទួលស្គាល់ថាវិសោធនកម្មច្បាប់ថ្មីនេះគឺស្របនឹងរដ្ឋធម្មនុញ្ញនិងបានបិទផ្លូវតវ៉ាថែមទៀតប៉ុន្មានម៉ោងក្រោយមកពលគឺនៅល្ងាចថ្ងៃដដែលរដ្ឋសភាកម្ពុជាក៏បានសម្រេចបញ្ជូនសេចក្តីស្នើវិសោធនកម្មច្បាប់នេះទៅកាន់រដ្ឋាភិបាលភ្លាមតែម្ដងដើម្បីបញ្ជូនបន្តទៅឲ្យប្រមុខរដ្ឋស្តីទីចុះហត្ថលេខាជំនួសព្រះមហាក្សត្រ
សេចក្តីស្នើវិសោធនកម្មច្បាប់ថ្មីនេះត្រូវបានក្រុមអ្នកតំណាងរាស្ត្រគណបកប្រជាជនកម្ពុជាបានបន្ថែមនៅចំណុចសំខាន់ៗដូចជាហាមគណបកនយោបាយមិនឲ្យខុបខិតជាមួយនឹងទណ្ឌិតនោះឡើយសូម្បីតែការប្រើប្រាស់សារជាសម្លេងរូបភាពឯកសារជាលិលាអក្សរឬក៏សកម្មភាពរបស់ទណ្ឌិតក៏មិនឲ្យមានជាប់ពាក់ព័ន្ធជាមួយនឹងគណបកនយោបាយផងដែរលោកសំរងស៊ីអតីតប្រធានគណបកសង្គ្រោះជាតិដែលជាកម្មវត្ថុនៃការកែច្បាប់នេះបានអះអាងថាការកែច្បាប់ថ្មីឡើងវិញនេះគឺដើម្បីតែកម្ចាត់និងផ្តាច់ជីវិតនយោបាយរបស់លោកតែប៉ុណ្ណោះយ៉ាងណាក៏ដោយគណបកសង្គ្រោះជាតិកាលពីថ្ងៃអង្គារបានប្រាប់ឲ្យសាខាគណបករបស់ខ្លួននៅតាមបណ្ដាខេត្តនានាឲ្យរៀបចំដករូបលោកសំរងស៊ីនិងលោកកឹមសុខាចេញពីស្លាកគណបកទាំងអស់ដើម្បីតម្រូវតាមច្បាប់ថ្មីគណបកប្រឆាំងបានបញ្ជាក់ជាបឋមថានឹងប្រើប្រាស់រយៈពេលប្រមាណជា1ខែដើម្បីធ្វើកិច្ចការទាំងនេះមូលនិធិរូបិយវត្ថុអន្តរជាតិ IMF បានចេញផ្សាយរបាយការណ៍ថ្មីមួយស្តីពីសន្ទុះសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជារយៈពេល2ឆ្នាំក្នុងរង្វង់ 7% អត្រាកំណើន 7% នេះនឹងរក្សាភាពថេរនៅក្នុងរយៈពេល2ឆ្នាំទៅមុខប៉ុន្តែអ្នកជំនាញព្រមានថាអត្រានេះនឹងរងផលប៉ះពាល់ខ្លះពីភាពមិនប្រកបប្រជានៃការបោះឆ្នោតជាតិនៅឆ្នាំ 2018 វ៉ាសំណប់លំអិតព័ត៌មានការវិតម្លៃនេះដោយផ្អែកទៅលើមូលដ្ឋានគ្រឹះនៃវិស័យសំខាន់ៗនៃសេដ្ឋកិច្ចកម្ពុជាក្នុងនោះរួមមានការចំណាយកាន់តែខ្ពស់លើវិស័យសាធារណៈការវិនិយោគលើវិស័យសំណង់សកម្មភាពទេសចរនិងកំណើនវិនិយោគពីបរទេសជាដើមប៉ុន្តែជាមួយនឹងអត្រាកំណើន 7% ក្នុងអត្រាថេរនៅរយៈពេល2ឆ្នាំគឺឆ្នាំ 2017 និងឆ្នាំ 2018 នេះអ្នកជំនាញបានប្រមានថាកម្ពុជាត្រូវតែខិតខំបន្ថែមទៀតដើម្បីធ្វើកំណែទម្រង់ក្នុងវិស័យសេដ្ឋកិច្ចគន្លឹះរបស់ខ្លួនដើម្បីរក្សាបាននូវកំណើនប្រកបដោយចីរភាពនិងស្ថិរភាពនៃវិស័យសេដ្ឋកិច្ចរបស់កម្ពុជានេះបើតាមការលើកឡើងរបស់ក្រុមអ្នកជំនាញនៃមូលនិធិរូបិយវត្ថុអន្តរជាតិដែលបានចេញផ្សាយតាមរយៈរបាយការណ៍ថ្មីមួយកាលពីល្ងាចថ្ងៃទី25ខែកក្កដាម្សិលមិញនេះលោកចាកូថូរណាន់អនុប្រធានផ្នែកតំបន់អាស៊ីប៉ាស៊ីហ្វិកនៃអង្គការអន្តរជាតិផ្នែកហិរញ្ញវត្ថុមួយនេះបានថ្លែងនៅក្នុងសេចក្តីសន្និដ្ឋានដើម្បីបិទបញ្ចប់នៃការពិគ្រោះយោបល់មាត្រា 4 ដែលជាការសិក្សាវិតម្លៃនិងឲ្យយោបល់ប្រចាំឆ្នាំទៅលើប្រទេសដែលជាសមាជិកកាលពីថ្ងៃអង្គារម្សិលមិញថាសេដ្ឋកិច្ចកម្ពុជានឹងបន្តរក្សាភាពខ្លាំងនិងមាំទាំរបស់ខ្លួនជាបន្តទៅទៀតបើទោះបីជាមានការធ្លាក់ចុះនៃការវិនិយោគឯកជនក៏ដោយគួរជំរាបជូនថាការព្យាករណ៍របស់មូលនិធិរូបិយវត្ថុអន្តរជាតិ IMF នេះគឺត្រូវគ្នាទៅនឹងការព្យាករណ៍ទោះរបស់រដ្ឋាភិបាលកម្ពុជាដែលរំពឹងដែរថាកំណើនសេដ្ឋកិច្ចកម្ពុជានឹងបន្តស្ថិតនៅក្នុងអត្រា 7% សម្រាប់ឆ្នាំ 2017 និង2ឆ្នាំទៅមុខទៀតខណៈដែលស្ថាប័នវិតម្លៃកំណើនសេដ្ឋកិច្ចរបស់កម្ពុជាសំខាន់ៗមួយចំនួនទៀតរួមមានធនាគារអភិវឌ្ឍន៍អាស៊ី ADB និងធនាគារពិភពលោក World Bank ក៏បានព្យាករណ៍អំពីអត្រាកំណើនសេដ្ឋកិច្ចកម្ពុជាក្នុងអត្រា 7% ដូចគ្នានេះដែរលោកច័ន្ទសុផលអ្នកជំនាញសេដ្ឋកិច្ចនៅកម្ពុជាមិនភ្ញាក់ផ្អើលចំពោះការវិតម្លៃនេះទេប៉ុន្តែលោកបានឯកភាពចំពោះការព្រួយបារម្ភថាកត្តានយោបាយនឹងធ្វើឲ្យប៉ះពាល់ដល់កំណើនសេដ្ឋកិច្ចរបស់កម្ពុជានៅឆ្នាំក្រោយនេះយើងសូមងាកមកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងដែលផ្ដើមនិយាយពីប្រទេសបារាំងមានមនុស្សយ៉ាងហោចណាស់ 10000 នាក់នៅក្នុងនោះជាង 3000 នាក់ជាអ្នកទេសចរបោះតង់នៅក្នុងព្រៃត្រូវជម្លៀសចេញទាំងកណ្ដាលអត្រាយប់ថ្ងៃអង្គារឆ្លងចូលថ្ងៃពុធនេះដោយហេតុតែគ្រោះភ្លើងឆេះព្រៃនៅភាគខាងត្បូងប្រទេសបារាំងតំបន់ភាគខាងត្បូងដែលជាកន្លែងទេសចរដ៏ពេញនិយមនិងជាទីដែលទើបតែរងគ្រោះអគ្គិភ័យឆេះព្រៃអស់ជាង 5000 ហិកតាកាលពីមួយថ្ងៃមុននេះសោះអ៊ីងសុកមេងជូនព័ត៌មានពិស្ដាក្រុមពន្លត់អគ្គិភ័យជាង500នាក់ឧទ្ធម្ភាគចក្រពន្លត់ភ្លើង87គ្រឿងអាជ្ញាធរបារាំងបានប្រើគ្រប់មធ្យោបាយតាមផ្លូវអាកាសតាំងពីម៉ោង7ព្រឹកនិងបានស្នើសុំជំនួយយន្តហោះពន្លត់អគ្គិភ័យពីអឺរ៉ុប2គ្រឿងបន្ថែមមកទៀតដើម្បីយកឈ្នះព្រះអគ្គីដែលកំពុងតែឆាបឆេះលាតត្របាក់ព្រៃអស់ប្រមាណជាង800ហិកតាក្នុងរយៈពេលតែប៉ុន្មានម៉ោងអណ្ដាតភ្លើងនិងកម្លាំងឈួលឆេះរាលដាលរត់តែមានសន្ធឹកលឿនខ្លាំងដោយសារតែមានជំនួយអំពីខ្យល់បោកបក់ដែលក្នុងល្បឿនប្រមាណពី60ទៅ70គីឡូម៉ែត្រក្នុង1ម៉ោងជាសំណាងល្អគ្មានជនរងគ្រោះបាត់បង់ដល់ជីវិតទេមានតែកងកម្លាំងពន្លត់អគ្គិភ័យនិងក្រុមសង្គ្រោះជាង20រូបប៉ុណ្ណោះរងរបួសប្រជាពលរដ្ឋជាង 10000 នាក់ត្រូវបានជម្លៀសចេញពីកន្លែងមាន
ទៅរកសុវត្ថិភាពហើយបើតាមរូបភាពបង្ហោះតាមប្រព័ន្ធសង្គមមានពលរដ្ឋបានយកឆ្នេរធ្វើជាជំរកសម្រាកដំណើរកំសាន្តវិស្មកាលខ្លាចទៅជាដំណើររត់រកប្រាស់តែអាយុផ្លូវថ្នល់ត្រូវបិទតាំងតែពីយប់មិញមកដើម្បីជាកិច្ចការពារពីព្រោះដំណាក់កាលនេះជារយៈពេលវិស្មកាលចំនួនអ្នកដំណើរទៅកាន់នៅស្នាក់នៅកំសាន្តភាគខាងត្បូងបានកើនឡើង1 ជា 3ភាគខាងត្បូងបារាំងត្រូវស្ថិតក្នុងស្ថានភាពប្រុងប្រយ័ត្នខ្ពស់រហូតដល់ថ្ងៃប្រហ័សស្អែកតាំងតែពីថ្ងៃច័ន្ទមកតំបន់នេះបានរងគ្រោះភ្លើងឆេះព្រៃធំៗពីកន្លែងអស់ប្រមាណ 5000 ហិកតាក្រុមពន្លត់អគ្គិភ័យទើបតែគ្រប់គ្រងស្ថានភាពបានបន្ទាប់ពីប្រើកម្លាំងប្រយុទ្ធប្រឆាំងអស់2ថ្ងៃហើយស្រាប់តែនៅថ្ងៃនេះមានករណីឆេះមួយកន្លែងទៀតភាពរាំងស្ងួតខ្លាំងនិងយូររយៈពេលប្រមាណខែចុងក្រោយនេះបូកផ្សំនឹងវត្តមានខ្យល់គួចបោកបក់ខ្លាំងផងបានជំរុញឲ្យភាគខាងត្បូងប្រទេសបារាំងមានហានិភ័យកាន់តែខ្ពស់ងាយជួបគ្រោះភ្លើងឆេះព្រៃណាស់នៅប្រទេសបារាំងដែរនៅថ្ងៃអង្គារម្សិលមិញនាយករដ្ឋមន្ត្រីលីប៊ីលោកហ្វាយេអល់សារ៉ានិងប្រមុខកងទ័ពលីប៊ីលោកខាលីហ្វាហាហ្វាតាដែលជាគូភាគីចំនួននយោបាយលីប៊ីបានចេញសេចក្តីថ្លែងការណ៍រួមគ្នាព្រមព្រៀងគ្នាដោះស្រាយចំនួនដោយផ្អែកលើគោលការណ៍នៃបទជបាញ់និងការរៀបចំការបោះឆ្នោតនៅលីប៊ីឲ្យបានឆាប់រហ័សបំផុត6 ឆ្នាំមកនេះក្រៅការដួលរលំរបបកាដាហ្វីលីប៊ីបានផុងជ្រៅនៅក្នុងចំនួនរវាងក្រុមប្រដាប់អាវុធជាច្រើនរួមទាំងអង្គើភេរវកម្មផងដែរចំនួនរវាងគូភាគីចំនួនលីប៊ីទាំងពីររូបនៅបារាំងម្សិលមិញជាការបដិផ្ដាំរបស់លោកប្រធានាធិបតីបារាំងហើយក៏មានវត្តមានចូលរួមរបស់លោកសាឡាមេជាបេសកជនថ្មីរបស់អង្គការសហប្រជាជាតិសម្រាប់លីប៊ីផងដែរជុំវិញព័ត៌មាននេះយើងនឹងមានបទអន្តរកម្មពីព្រំស៊ិនសូលីណានៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់យើងនាពេលបន្តិចទៀតនេះនៅយប់មិញសភាអាមេរិកបានអនុម័តនៅក្នុងសម្លេងស្ទើរជាឯកច្ឆ័ន្ទដាក់ច្បាប់ទណ្ឌកម្មជាថ្មីប្រឆាំងនឹងរុស្ស៊ីគម្រោងដាក់ទណ្ឌកម្មនេះបានបង្កើតឲ្យមានការផ្ទុះកំហឹងយ៉ាងខ្លាំងពីសំណាក់ម៉ូស្គូផងនិងពីសហភាពអឺរ៉ុបទៀតពីព្រោះទណ្ឌកម្មអាមេរិកនេះបានប៉ះពាល់ខ្លាំងដល់ក្រុមហ៊ុនអឺរ៉ុបយើងស្ដាប់អៀងសុកមិញនៅក្នុងគម្រោងច្បាប់ដែលសភាអាមេរិកបានអនុម័តស្ទើរជាឯកច្ឆ័ន្ទក្នុងសម្លេង419ទល់នឹង3ប្រឆាំងក៏មានបូកបញ្ចូលអំពីការដាក់ទណ្ឌកម្មលើអ៊ីរ៉ង់ពីបទគាំទ្រភេរវនិយមដាក់ទណ្ឌកម្មលើកូរ៉េខាងជើងចំពោះទង្វើបាញ់មីស៊ីលដែរក៏ប៉ុន្តែដើម្បីបង្អាក់ទំនោរបោះដៃទៅរករុស្ស៊ីរបស់លោកត្រាំជាប្រធានាធិបតីគម្រោងច្បាប់របស់សភានេះផ្ដោតជាសំខាន់ទៅលើការដាក់ទណ្ឌកម្មលើរុស្ស៊ីពីបទបានប៉ុនប៉ងជ្រៀតជ្រែកក្នុងសម័យបោះឆ្នោតប្រធានាធិបតីទង្វើក្រសោបយកគ្រីមេនិងលូកលាន់កិច្ចការអ៊ុយក្រែនរបស់រុស្ស៊ីជាដើមហេតុបន្ទាប់បន្សំនៃទណ្ឌកម្មលើកនេះតែប៉ុណ្ណោះមិនតែប៉ុណ្ណោះគម្រោងច្បាប់នេះមានសំណាងច្រើននឹងការទទួលបានអនុម័តពីប្រសិទ្ធភាពទៀតហើយអ្វីបើប្រធានាធិបតីអាមេរិកអាចប្រើសិទ្ធិប្រឆាំងមិនចុះហត្ថលេខាផ្ដល់សុពលភាពក៏ដោយក៏គម្រោងច្បាប់នេះអាចយកទៅប្រើប្រាស់បានដដែលពីព្រោះសភាបានអនុម័តក្នុងសម្លេងគាំទ្រ2 ភាគ 3សភាអាមេរិកថែមទាំងបានត្រៀមយន្តការប្រើសិទ្ធិប្រឆាំងស្ទាក់រួចជាស្រេចទៅហើយប្រសិនបើលោកត្រាំសម្រេចផ្អាកទណ្ឌកម្មដាក់ប្រឆាំងលើរុស្ស៊ីកាលពីពេលមុនទៀតក៏ប៉ុន្តែដំណឹងនេះមិនត្រឹមតែបានធ្វើឲ្យរុស្ស៊ីអ្នកជាប់ទណ្ឌកម្មដោយផ្ទាល់ខឹងសម្បាទេសូម្បីតែអឺរ៉ុបក៏កំពុងតែច្រឡោតខ្លាំងដែរសហភាពអឺរ៉ុបទាំងមូលមិនថាប៉ារីបែកឡាំងឬក៏ប្រ៊ុយសែលទេមិនអាចទទួលយកគម្រោងទណ្ឌកម្មជាឯកតោភាគីរបស់សភាអាមេរិកនេះបានឡើយកន្លងមករាល់ទណ្ឌកម្មដែលដាក់លើរុស្ស៊ីត្រូវសម្រេចរួមគ្នាដោយភាគីអាមេរិកនិងអឺរ៉ុបនឹងមិនត្រូវប៉ះពាល់ដល់ផលប្រយោជន៍អឺរ៉ុបទេជាពិសេសនៅក្នុងវិស័យថាមពលឧស្ម័នហ្គាសជាដើមក៏ប៉ុន្តែនៅលើកនេះអាមេរិកបានកន្លងបន្ទាត់ហាមឃាត់ទណ្ឌកម្មអាមេរិកប្រឆាំងនឹងក្រុមហ៊ុនរុស្ស៊ីបានក្លាយជាទណ្ឌកម្មប្រឆាំងនឹងក្រុមហ៊ុនរបស់អឺរ៉ុបជាច្រើនដូចជាក្រុមហ៊ុនអាល្លឺម៉ង់បារាំងអូទ្រីសហូឡង់អង់គ្លេសឡាក់និងឡាក់សមាជិកសភាអឺរ៉ុបទាំង28ដែលត្រូវជួបប្រជុំគ្នានៅថ្ងៃពុធនេះសន្និដ្ឋានថានឹងចាត់វិធានការបកវិញ វិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបង ក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តទៅទៀតនេះលោកអ្នកនាងនឹងបានស្ដាប់ដំណើរគឺជានីតិភ្ញៀវប្រចាំថ្ងៃរៀបចំជូនដោយសំណប់ថ្ងៃនេះសម្រាប់បានសម្ភាសលោកញឹមបណ្ដាលោកលើកឡើងថាស្ថានភាពទឹកជំនន់នៅកម្ពុជានឹងធ្ងន់ធ្ងរបើព្យុះស៊ុនការមិនបន្ថយឥទ្ធិពលក្រោយមកគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃយើងមានបទអន្តរកម្មពីព្រំស៊ិនស៊ូលីណានីតិបទយការបស់យើងនៅថ្ងៃនេះរៀបចំជូនដោយហេងឧត្តមនិងនៅចុងបញ្ចប់នៃកម្មវិធីរបស់យើងគឺជានីតិសុខភាពនិងអនាម័យរបស់អៀងសុខ ភ្ញៀវប្រចាំថ្ងៃ
ភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះគឺលោកទេសរដ្ឋមន្ត្រីញឹមបណ្ដាអនុប្រធានទី1នៃគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយឆ្លើយតបនឹងស្ថានភាពទឹកជំនន់ដោយទឹកភ្លៀងដែលកំពុងតែមានឥទ្ធិពលមកលើខេត្តក្រុងមួយចំនួននៅប្រទេសកម្ពុជាលោកទេសរដ្ឋមន្ត្រីញឹមបណ្ដានឹងដឹកនាំការជួបប្រជុំមួយនៅក្នុងខេត្តកំពង់ធំនាថ្ងៃទី27កក្កដាដើម្បីពិនិត្យនិងវិតម្លៃលើស្ថានភាពទឹកជំនន់និងផលប៉ះពាល់នានាប៉ុន្តែជាបឋមលោកទេសរដ្ឋមន្ត្រីបានឲ្យដឹងថាមិនទាន់មានរបាយការណ៍ពីអ្នកស្លាប់បាត់បង់ជីវិតនោះទេយ៉ាងណាក៏ដោយលោកទេសរដ្ឋមន្ត្រីបានលើកឡើងថាស្ថានភាពទឹកជំនន់នេះអាចនឹងធ្ងន់ធ្ងរបើព្យុះទី8ឈ្មោះស៊ុនកាមិនបន្ថយឥទ្ធិពលនៅពីថ្ងៃបន្ទាប់ទេនោះសូមអញ្ជើញស្ដាប់បទសម្ភាសន៍របស់វ៉ាសំណាប់ជាមួយនឹងលោកញឹមវណ្ដាអាដាមទេសរដ្ឋមន្ត្រីខ្ញុំសូមជម្រាបសួរអាដាមបាទអរគុណច្រើនដល់វិទ្យុអន្តរជាតិបារាំងបាទអាដាមទេសរដ្ឋមន្ត្រីញឹមបណ្ដានៅប៉ុន្មានថ្ងៃនេះមានព័ត៌មាននិងសេចក្តីរាយការណ៍ជាបន្តបន្ទាប់អំពីស្ថានភាពទឹកជំនន់នៅក្នុងខេត្តក្រុងមួយចំនួននៃប្រទេសកម្ពុជាពិសេសនៅក្នុងខេត្តព្រះវិហារឧត្តរមានជ័យនិងខេត្តមួយចំនួនទៀតដែលនៅជាប់នឹងទន្លេមេគង្គនៃប្រទេសកម្ពុជាជាដើមជាបឋមចង់បានការបញ្ជាក់ពីអាដាមបន្តិចថាតើគិតមកទល់នឹងល្ងាចថ្ងៃទី26ខែកក្កដានេះស្ថានភាពទឹកជំនន់នៅក្នុងប្រទេសកម្ពុជាឈានដល់កម្រិតប្រកាសអាសន្នហើយឬនៅឬយ៉ាងណាអាដាមខ្ញុំសូមអរគុណចំពោះវិទ្យុបារាំងអន្តរជាតិដែលបានគូសំណួរមកខ្ញុំពីបញ្ហាសភាពការគ្រោះមហន្តរាយដោយទឹកជំនន់ទឹកភ្លៀងឬក៏ទឹកជំនន់នៅទន្លេមេគង្គនេះខ្ញុំសូមជម្រាបថា6ខែដើមឆ្នាំយើងទទួលបានចំណុចល្អច្រើនងារគ្រោះមហន្តរាយហើយចំណុចមិនល្អមានតិចតួចទេគឺដូចជាមានទឹកភ្លៀងខ្លះកើតឡើងហើយមានទះបាញ់ខ្យល់ព្យុះត្រាក់ហើយក្រៅពីនោះសុទ្ធតែចំណុចល្អប៉ុន្តែដល់ឆមាសទី2ឆ្នាំ2017នេះត្រឹមថ្ងៃទី26ល្ងាចថ្ងៃទី26នេះយើងឃើញអនិភ័យឬក៏មុខសញ្ញាគ្រោះមហន្តរាយដែលកើតឡើងដោយធម្មជាតិនឹងមានដោយទឹកជំនន់ទឹកភ្លៀងនិងមានដោយទឹកជំនន់ទន្លេមេគង្គលាយឡំផងនេះដោយសារអីដោយសារអាកាសធាតុមានការប្រែប្រួលលែងទៀងទាត់ហើយឆ្នាំ2016ថ្ងៃនឹងដែរសម្ដេចបានប្រកាសសម្ដេចតេជោបានប្រកាសធ្វើបើកយុទ្ធនាការទ្រង់ទ្រាយធំពីការរាំងស្ងួតនៅខេត្តខាងលិចប្រទេសដូចជាខេត្តប្រទីមានជ័យជាដើមបាទតាមហើយថ្ងៃនេះចំថ្ងៃទី26នេះក៏មានទឹកជំនន់ដោយទឹកភ្លៀងដែលកំពុងតែកើតឡើងនៅខេត្តព្រះវិហារខេត្តឧត្តរមានជ័យផងដែរហើយរីឯទន្លេមេគង្គក៏មានទឹកមិនទាន់ថាទឹកចំនួនទេទឹកលិចនឹងត្រៀមទៅប្រកាសអាសន្ននៅពេលខាងមុខបើសិនជាព្យុះទី4ទី8នេះវានៅតែមានបន្តអាចតែខេត្តស្ទឹងត្រែងឬខេត្តកញ្ចេះនឹងធ្វើការប្រកាសអាសន្នតាមក្រសួងជំនាញធនធានទឹកឧតុនិយមនេះប្រហែលជាថ្ងៃទី28 29ឬ30នេះនឹងប្រកាសថាទឹកនឹងមានកម្រិតប្រកាសអាសន្នត្រូវមានការប្រុងប្រយ័ត្នដោយដែលយើងធ្លាប់បានធ្វើអញ្ចឹងបាទអាដាមតកតងទៅនឹងការប៉ះពាល់ហ្នឹងនៅខេត្តព្រះវិហារនិងខេត្តឧត្តរមានជ័យថាទឹកបានខ្លាំងហើយថានៅព្រះវិហារមានការស្លាប់មនុស្សអីម្នាក់ផងដូច្នេះថាតើរហូតមកដល់ពេលនេះខាងគណៈកម្មការគ្រប់គ្រងគ្រោះមហន្តរាយបានទទួលនៅតួលេខនៅការរងគ្រោះនឹងការប៉ះពាល់យ៉ាងណាទៅអាដាមខ្ញុំបានតាក់ទងជាប្រចាំដោយជាមន្ត្រីជំនាញរបស់ខ្ញុំតាក់ទងជាប្រចាំជាមួយខេត្តដែលមានកើតឡើងនៅមុខសញ្ញាដោយទឹកភ្លៀងឬមុខសញ្ញាដោយទឹកទន្លេមេគង្គនេះតែព័ត៌មានថាស្លាប់មនុស្សនៅខេត្តព្រះវិហារដូចជាមិនទាន់បានទទួលបានទេប៉ុន្តែមានការប៉ះពាល់ហើយនឹងខូចខាតប៉ះពាល់ដូចជាប៉ះពាល់ទៅលើប្រជាជនទៅលើស្រូវ3000ហិកតាហើយនឹងផ្លូវលំខ្លះដែលជាផ្លូវដីក្រហមហ្នឹងទៅទឹកហូរដាច់ហើយផ្លូវជាតិទៅស្អែមឬទៅប្រាសាទព្រះវិហារឬទៅនិយាយរួមផ្លូវណាដែលចាក់កស៊ូមិនទាន់មើលឃើញរបាយការណ៍ដែលខូចខាតនោះឡើយទេហើយប្រជាជនស្លាប់ដូចជាអត់ទាន់មានទេព័ត៌មានទឹកតែមិញថ្មីទៀតដែរហើយចំពោះខេត្តដកជ័យក៏មិនទាន់មានអីជាបញ្ហាកើតឡើងដែរវាតែជាប់នៅខេត្តព្រះវិហារហ្នឹងចឹងហើយការប៉ះពាល់មាននៅខេត្តព្រះវិហារហ្នឹងគឺស្រូវប្រហែលជា3000ហិកតាហ្នឹងហើយទាំងផ្លូវលំផ្លូវដីក្រហមហ្នឹងគឺប៉ុណ្្នឹងទេហើយខេត្តនៅទន្លេមេគង្គតាមក្រសួងធនធានទឹកជាកឬព័ត៌មានជាប្រចាំដែរហ្នឹងហើយទាំងខេត្ត
បានរាយការណ៍មកជាបន្តបន្ទាប់ហ្នឹងគឺមិនទាន់ដល់កម្រិតប្រកាសអសន្នទេដូចនៅស្ទឹងត្រែងអញ្ចឹងគឺទៅ9.50 ម៉ែត្រការប្រកាសអសន្នទៅដល់10.70 ម៉ែត្រនោះហើយកញ្ចេះ19.40 ម៉ែត្រដល់22 ម៉ែត្រនោះបានចាប់ផ្ដើមប្រកាសអសន្នហើយកំពង់ចាមទៅតែ12 ម៉ែត្រទេឡើងដល់15 ម៉ែត្រ20នោះបានប្រកាសអសន្នហើយព្រះវិហារនេះបើនិយាយតែការប្រកាសអសន្នតាមការកំណត់ក្រសួងទុនធានទឹកហ្នឹងវាលើសការប្រកាសអសន្នហើយព្រោះឥឡូវនេះវាឡើង12.85 ម៉ែត្រហើយ12.85 ម៉ែត្រហើយអញ្ចឹងកំពុងតែទឹកហូរចាក់មកតាមដងជើងខ្សែនេះមកកំពង់ធំហើយកំពង់ធំនេះក៏មិនទាន់ដល់ប្រកាសអសន្នដែរក៏ប៉ុន្តែយើងគឺថាកំពង់ធំទឹកនឹងហូរចាក់មកទន្លេសាបមិនទាន់មានបញ្ហាទេហើយខេត្តកំពង់ចាមអាចจะហូរមកតាមដងព្រែកដល់ស្ទឹងឬទន្លេតូចនៅខាងក្រោមនេះឈានមកដល់ខេត្តរាជធានីភ្នំពេញឈានមកដល់នៅខេត្តកណ្ដាលឬខេត្តព្រៃវែងហើយមួយចំណែកណាទៀតក៏ហូរតាមទន្លេសាបចូលទៅបឹងទន្លេសាបធំទៅតាមខេត្តកំពង់ឆ្នាំងនោះបាទអញ្ចឹងយើងគិតថាទឹកចំនួនទន្លេមេគង្គដូចជាមិនទាន់ដល់កម្រិតប្រកាសអសន្នទេគ្រាន់តែយើងថាទឹកលិចបាទខាងឃុំនៅតាមទន្លេមេគង្គមានទឹកលិចហើយមិនទាន់ដល់ទឹកចំនួនទេប៉ុន្តែយើងគិតថាបើជួសទី4ទី8នេះវាមិនថយទេអាចថាវានឹងឈានទៅហានិភ័យមួយធំសម្រាប់ទឹកចំនួនទន្លេមេគង្គបាទអាដាមជារួមមកនៅក្នុងខេត្តភាគខាងឦសានក៏ភាគពីយប់ក៏ដូចជាភាគខាងលិចនិងភាគកណ្ដាលនៃប្រទេសកម្ពុជាសុទ្ធតែមានសេចក្តីរាយការណ៍អំពីទឹកលិចសម្រាប់ខេត្តក្រុងទាំងអស់នោះថាតើតំបន់ណាដែលកំពុងតែទទួលរងការវាយប្រហារដោយទឹកចំនួនខ្លាំងជាងគេអាដាមមានតែខេត្តព្រះវិហារមួយទេដែលភ្លៀងកំពុងតែមានជាប់តាំងពីព្រលឹមមកដល់ឥឡូវនេះខេត្តកៅពីនោះគឺដូចជាខេត្តកំពតមាន2ភូមិ3ភូមិអីតាមតុកទឹកឈូហ្នឹងក៏បានស្រកហើយនៅផ្លូវជាតិលេខ4ត្រង់តុកកំពង់ដុល្លារអីនេះក៏បានស្រកហើយនឹងខេត្តដមជ័យហ្នឹងក៏មិនធ្ងន់ធ្ងរតែចឹងហើយមានតែខេត្តព្រះវិហារមួយដែលយើងគួរបារម្ភឲ្យស្អែកនេះខ្ញុំនឹងធ្វើការប្រជុំវាយតម្លៃទៅពីការនេះនៅនឹងខេត្តកំពង់ធំដោយមានខេត្តព្រះវិហារនិងខេត្តពាក់ព័ន្ធទៀតទេមកចូលរួមជាមួយគ្នាផងដើម្បីយើងវាយតម្លៃហើយយើងមានវិធានការយ៉ាងម៉េចអាដាមអញ្ចឹងមានន័យថាមកទល់នឹងល្ងាចថ្ងៃទី26ខែកក្កដានេះស្ថានភាពទឹកចំនួននៅក្នុងប្រទេសកម្ពុជាមិនទាន់ធ្ងន់ធ្ងរនៅឡើយទេលើកលែងតែខេត្តព្រះវិហារមួយអាដាមមានតែខេត្តព្រះវិហារមួយទេដែលយើងគួរបារម្ភហើយលើព័ត៌មានដែលយើងតាក់ទងជាប់គ្នា10នាទី20នាទីយើងឆ្លងគ្នាភ្លាមហ្នឹងហើយតែភ្លៀងវាមិនទាន់រាំងវាទៅបន្តហើយយើងដឹងហើយជំរាលក្បែរប្រាសាទព្រះវិហារនៃយើងនឹងវាទៅហូរធ្លាក់មកស្ទឹងសែន6ហើយស្ទឹងសែនក៏វាលើសកម្រិតមែនប៉ុន្តែកំពុងតែតាមព័ត៌មានពីកំពង់ធំនឹងថាទទួលទឹកពីខេត្តព្រះវិហារតាមដល់ស្ទឹងសែននឹងមកចាក់នៅកំពង់ធំក៏ហូរចូលទៅទន្លេសាបនឹងជាបន្តបន្ទាប់ហើយស្រុកកៅពីនោះគឺមិនទាន់មានបញ្ហាអីទេហើយតែនេះខ្ញុំនឹងធ្វើការវាយតម្លៃជាក់ស្ដែងតែទៀតនៅខេត្តកំពង់ធំនេះតើយើងចំណាប់អារម្មណ៍អីខ្លះនៅបញ្ហានេះទៀតអារម្មណ៍បើតាមសកម្មភាពការនិងតាមប្រភពព័ត៌មានតាមបណ្ដាញសង្គម Facebook មួយចំនួនហ្នឹងបណ្ដាញសង្គមមួយចំនួនហ្នឹងបានលើកឡើងថាទឹកនៅឆ្នាំនេះហាក់បីដូចជាឡើងលឿនហៅថាគួរឲ្យខ្លាចតែម្ដងតើហេតុអ្វីទៅអាដាមការពិតគឺយើងពិនិត្យមើលឲ្យការប្រែប្រួលអាកាសធាតុយើងអត់ទាញត្រូវទេឥឡូវហ្នឹងយើងធ្វើការវាយតម្លៃធ្វើការវិភាគក៏អត់ត្រូវទេយើងមើលឆ្នាំទៅថ្ងៃតែមួយថ្ងៃហ្នឹងបាទសម្ដេចតេជោប្រកាសការរាំងស្ងួតនៅខេត្តថៃខាងលិចប្រទេសបាទមានការចាច់ទឹកចាច់អីជាដើមបាទហើយនេះគឺបញ្ជួបារាំងដូចជាដឹងច្បាស់ដែរគឺតែគួរខ្ញុំថ្ងៃហ្នឹងគឺមានទឹកចំនួនដែលទឹកភ្លៀងនៅខេត្តព្រះវិហារហើយនៅទន្លេមេគង្គនេះបើគ្មានព្យុះទី4ទី8មកទេក៏ទឹកនឹងវាអត់មានកម្រិតឡើងខ្ពស់ដែរទេអញ្ចឹងហើយយើងគិតថាការប្រែប្រួលអាកាសធាតុនេះគឺជារឿងមួយដែលយើងពិបាកពេលមានក្តៅពេលមានត្រជាក់ពេលមានភ្លៀងគឺជារឿងមួយដែលយើងគិតថា
ព្រួយបារម្ភរបស់គ្នាសម្រាប់ពេលអនាគតបាទអាដាមទេសរដ្ឋមន្ត្រីដោយដែលក្រសួងធនធានទឹកនិងឧតុនិយមបានព្យាករណ៍ហើយថាឲ្យក៏អាដាមក៏បានបញ្ជាក់ដែរថាកម្ពុជាកំពុងតែរងឥទ្ធិពលនៅព្យុះទី8ដែលឈ្មោះថាសុនកាចាប់ពីថ្ងៃទី25ដល់ថ្ងៃទី27ខែកក្កដាជាព្យុះដែលបក់បោកមកពីប្រទេសចិនភាគខាងត្បូងហើយនឹងបន្តរហូតដល់ថ្ងៃទី26ខែកក្កដានេះដែលនឹងមានសម្ពាធមកលើកម្ពុជាកាន់តែខ្លាំងតើស្ថានភាពនេះមើលទៅនឹងអាចបង្កឲ្យមានការកើនឡើងនៅទឹកចំនួនដូច្នេះអ្វីទៅជាវិធានការរបស់អាជ្ញាធរក្នុងច្បាប់គ្រប់គ្រងគ្រោះមហន្តរាយបានចែងហើយក្នុងចម្ពោះ1មាត្រា2ការត្រៀមបង្ការការបន្ទាំការកាត់បន្ថយគ្រោះមហន្តរាយដែលកើតឡើងដោយធម្មជាតិនិងដោយមនុស្សទី1ទី2ការឆ្លើយតបចំពោះគ្រោះបន្ទាន់ទី3ការស្ដារឡើងវិញក្រោយមានការខូចខាតនេះជាច្បាប់ហើយច្បាប់នេះបានផ្សព្វផ្សាយទៅគ្រប់រាជធានីខេត្តហើយទៅដល់សហគមន៍ហើយទៅដល់អង្គការដៃគូទៀតអញ្ចឹងយើងត្រូវប្រើប្រាស់កម្លាំងសរុបវិធានការសរុបមធ្យោបាយសរុបដោយខ្ញុំបានលើកមិញថាការងារគ្រប់វិស័យត្រូវចូលរួមពេលនេះហើយត្រូវយល់ឲ្យបានអំពីហានិភ័យយល់ឲ្យបានពីការកើតមុខសញ្ញាកើតឡើងនេះតើវាប៉ះពាល់យ៉ាងម៉េចវាខូចខាតយ៉ាងម៉េចហើយយើងរួមគ្នាស្ដារឡើងវិញយ៉ាងម៉េចអានោះជាបញ្ហាហើយខ្ញុំជឿថាទឹកចំនួនតាមទន្លេមេគង្គនេះទឹកលិចតាមទន្លេមេគង្គនេះបើមើលសន្ទុះនៅខេត្តស្ទឹងត្រែងហើយនៅខេត្តកញ្ចេះនេះយើងក៏មានការព្រួយបារម្ភដែរបើសិនជាដងស្ទឹងត្រែកដងអូនៅខាងក្រោមវាមានទឹកចាក់ពីស្ទឹងព្រែកស្នោតមកទៀតយើងមានការព្រួយបារម្ភប៉ុន្តែឥឡូវនេះយើងមានសង្ឃឹមថាទឹកស្ទឹងព្រែកស្នោតមិនមានជន់លិចមកទេប៉ុន្តែយ៉ាងណាក៏ដោយអាដាមរហូតមកដល់ពេលនេះកម្ពុជាមិនទាន់ទទួលបានរបាយការណ៍អំពីការស្លាប់បាត់បង់ជីវិតនៅក្នុងទឹកចំនួននេះទេអាដាមខ្ញុំជឿថាអាជ្ញាធរខ្ញុំថ្នាក់ជាតិតែមិនបានធ្វើជំនួសកិច្ចការទាំងអស់ទេប៉ុន្តែបានផ្សព្វផ្សាយច្បាប់បានធ្វើសេចក្តីណែនាំឲ្យថ្ងៃនេះខ្ញុំបានធ្វើរបាយការណ៍ជូនទៅប្រមុខរាជរដ្ឋាភិបាលដើម្បីសូមអនុសាសន៍ណែនាំដែរប៉ុន្តែយើងគិតថាថ្នាក់ក្រោមជាតិនឹងខិតខំមានការទទួលខុសត្រូវពីពួកខ្សែបណ្ដោយគ្រោះមហន្តរាយនេះតែបណ្ដោយការបើកក្រហមនេះគឺមានដល់សហគមន៍ចឹងហើយយើងរួមគ្នាយើងសង្គ្រោះអ្វីដែលជាចំណុចដែលសំខាន់គឺប្រជាជនកុំឲ្យស្លាប់អរគុណច្រើនអាដាមញឹមបណ្ដាដែលសារអពេលខ្ញុំសូមអរគុណអាដាមដែលបានយល់ព្រមផ្ដល់បទសម្ភាសន៍ជំវិញស្ថានភាពទឹកជំនន់នៅក្នុងប្រទេសកម្ពុជានាថ្ងៃទី26ខែកក្កដានេះខ្ញុំសូមបញ្ជាក់លោកអ្នកស្ដាប់ឡើងវិញថាអាដាមទេសរដ្ឋមន្ត្រីញឹមបណ្ដាគឺជាអនុប្រធានទី1នៃគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយខ្ញុំសូមអរគុណសូមជម្រាបលាអាដាមញឹមបណ្ដាបាទអរគុណច្រើនអរគុណច្រើនកម្មវិធីនេះសហការឧបត្ថម្ភដោយគែមប្រូប៊ីយ៉ូទិកជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ stress ធ្វើឲ្យពិសាបាយបានសម្រានលក់ស្រួលនិងបំបត្តិការឈឺសន្លាក់គែមប្រូប៊ីយ៉ូទិកជាផលិតផល PPM និង Conferel ហើយចែកចាយដោយក្រុមហ៊ុន DKSH ផាកាហ្វេជាភោជនីយដ្ឋានបម្រើជូនគុយទាវនិងកាហ្វេឈ្ងុយឆ្ងាញ់ពីព្រឹកទល់ល្ងាចផាកាហ្វេជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នក Sanofi ជាក្រុមហ៊ុនឱសថឈានមុខគេនៅប្រទេសបារាំងផ្ដល់ជូននៅដំណោះស្រាយសុខភាពនិងផ្ដោតការយកចិត្តទុកដាក់ទៅលើតម្រូវការប្រជាជននៅជុំវិញពិភពលោក Sanofi មានវត្តមាននៅកម្ពុជាជាង20ឆ្នាំមកហើយសាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS Sinvenju ជាក្រុមហ៊ុនលក់កាហ្វេធម្មជាតិឈានមុខគេនិងមានតែមួយគត់នៅកម្ពុជានិងថ្នាំផ្សិត Trichoderma ប្រើថ្នាំផ្សិត Trichoderma ចំណាយតិចចំណេញច្រើនទាំងសុខភាពនិងថវិកាព័ត៌មានបន្ថែមសូមតាក់ទងលេខទូរស័ព្ទ012 588 135និង012 599 246ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់យើងនៅថ្ងៃនេះយើងមានបទអន្តរកម្មពីព្រំផ្សិនសូលីណាជុំវិញគូភាគីចំនួនលីប៊ីព្រមព្រៀងដោះស្រាយចំនួនផ្អែកលើគោលនយោបាយនៃបាត់ជុបាញ់និងការបោះឆ្នោតជំរាបសួរសូលីណាជំរាបសួរសុភ័ណ្ឌសូលីណាសេចក្តីថ្លែងការណ៍រួមរបស់នាយករដ្ឋមន្ត្រីលីប៊ីអាល់សារ៉ានិងប្រមុខទ័ពលីប៊ីអាហ្វាតាដែលជាគូភាគីចំនួនលីប៊ីនឹងមានខ្លឹមសារដូចម្តេចខ្លះទៅស
សេចក្តីថ្លែងការណ៍រួមរបស់មេដឹកនាំលីប៊ីទាំងពីរមាន10ចំណុចផ្ដោតជាគោលលើបទឈប់បាញ់និងការរៀបចំការបោះឆ្នោតប្រធានាធិបតីនិងសភាឲ្យបានឆាប់រហ័សបំផុតបើយោងតាមប្រធានាធិបតីបារាំងដែលជាអ្នកផ្ដួចផ្ដើមឲ្យមានជំនួបរវាងភាគីចំនួនទាំងពីរនេះការបោះឆ្នោតលីប៊ីអាចធ្វើឡើងនៅអំឡុងដើមឆ្នាំ2018ខាងមុខលោក Faye al-Sarraj ជានាយករដ្ឋមន្ត្រីលីប៊ីនិងលោក Khalifa Haftar ជាមេបញ្ជាការកងទ័ពលីប៊ីបានលើកឡើងរួមគ្នាពីសារៈសំខាន់នៃការផ្សះផ្សាជាតិផ្សះផ្សារវាងប្រជាជនលីប៊ីគ្រប់រូបក្នុងការដោះស្រាយវិបត្តិនាយករដ្ឋមន្ត្រីនិងមេបញ្ជាការកងទ័ពលីប៊ីបានសន្យាផ្អាកឈប់ប្រយុទ្ធគ្នាប៉ុន្តែការប្រយុទ្ធប្រឆាំងអំពើភេរវកម្មក្នុងស្រុកនៅតែបន្តធ្វើគូភាគីចំនួនទាំងពីរព្រមព្រៀងគ្នាដែរថានឹងរំសាយកងកម្លាំងប្រដាប់អាវុធព្រមទាំងបង្កើតឲ្យមានកងទ័ពជាតិទៀងទាត់មួយសម្រាប់លីប៊ីដោយឡែកគូភាគីចំនួនទាំងពីរមិនបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងអ្វីទេសុភ័ណ្ឌការព្រមព្រៀងគ្នាម្សិលមិញនេះគឺធ្វើឡើងផ្ទាល់មាត់ប៉ុណ្ណោះទោះយ៉ាងនេះក្តីក៏វាប្រសើរជាជាងមិនព្រមព្រៀងគ្នាដែរព្រោះថាគូភាគីចំនួនទាំងពីររូបនេះធ្លាប់ចរចាគ្នាកាលពីខែឧសភានៅទីក្រុងអាប៊ូដាប៊ីរួចហើយប៉ុន្តែការនោះមិនបានសម្រេចចេញអ្វីទេក្រោយរបបដឹកនាំលោកខាដាហ្វីដួលរលំ6ឆ្នាំមកនេះលីប៊ីធ្លាក់ក្នុងវិបត្តិដណ្ដើមអំណាចដណ្ដើមដែនដីគ្នារវាងក្រុមប្រដាប់អាវុធជាច្រើនសេដ្ឋកិច្ចក៏ធ្លាក់ដុនដាបក្រុមអ៊ីស្លាមជ្រុលនិយមក៏ឆ្លៀតបង្កភេរវកម្មសម្រាប់ជនស្លូតត្រង់ធ្វើឲ្យប្រជាជនសន្ធឹកសន្ធាប់ភៀសខ្លួនបើកិច្ចព្រមព្រៀងពេលនេះអាចអនុវត្តទៅបាននោះវាជារឿងល្អសម្រាប់ប្រជាជនលីប៊ីបារាំងមើលឃើញថាប្រមុខកងទ័ពលីប៊ី Haftar ដែលកាន់អំណាចនៅភាគខាងកើតនិងនាយករដ្ឋមន្ត្រី al-Sarraj ដែលសហគមន៍អន្តរជាតិទទួលស្គាល់សុទ្ធតែជាអ្នកមានឥទ្ធិពលលើក្រុមចំនួននានានៅលីប៊ីចាគូភាគីចំនួនលីប៊ីជួបចរចានៅក្នុងទឹកដីបារាំងនិងព្រមព្រៀងគ្នាដោះស្រាយជម្លោះដោយបានចេញសេចក្តីថ្លែងការណ៍រួមគ្នាការជួបគ្នានេះក៏មានវត្តមានរបស់លោក Ghassan Salamé ដែលជាបេសកជនថ្មីរបស់អង្គការសហប្រជាជាតិដែរហើយនេះគឺជាមុខមាត់មួយរបស់បារាំងពីព្រោះថាប្រធានាធិបតីម៉ាក្រុងគឺជាអ្នកផ្ដួចផ្ដើមឲ្យមានជំនួបនេះឡើងប្រធានាធិបតីម៉ាក្រុងជាមេដឹកនាំលោកខាងលិចទី1ដែលហ៊ានអញ្ជើញលោក Haftar ដែលជាប្រមុខកងទ័ពលីប៊ីឲ្យចូលមកចរចាជាមួយនាយករដ្ឋមន្ត្រីលីប៊ី al-Sarraj ក្នុងទឹកដីបារាំងតែម្ដងប្រទេសលោកខាងលិចជាទូទៅមិនចូលចិត្តមេដឹកនាំកងទ័ព Haftar នេះទេព្រោះថាលោក Haftar ធ្លាប់ជាអ្នកជិតដិតនឹងអតីតមេដឹកនាំ Gaddafi លោក Haftar ធ្លាប់រងការចាប់ប្រកាន់ពីបទអក្រិតសង្គ្រាមនិងការសម្លាប់អ្នកទោសវត្តមានលោក Haftar នៅបារាំងក្នុងជំនួបចរចាម្សិលមិញនេះបូករួមនឹងវត្តមានបេសកជនថ្មីរបស់អង្គការសហប្រជាជាតិប្រៀបបាននឹងការជំរុញឲ្យមានការទទួលស្គាល់ប្រមុខកងទ័ព Haftar ស្របច្បាប់ដូច្នោះដែរសុភ័ណ្ឌប្រទេសដែលគាំទ្រប្រមុខទ័ពលីប៊ីមានអេហ្ស៊ីបនិងអេមីរ៉ាត់អារ៉ាប់រួមសូមរំលឹកថាលោក al-Sarraj បានក្លាយជាមេដឹកនាំរដ្ឋាភិបាលដែលសហគមន៍អន្តរជាតិទទួលស្គាល់ដែលអង្គការសហប្រជាជាតិទទួលស្គាល់គឺក្រោយមានកិច្ចព្រមព្រៀងដោះស្រាយវិបត្តិលីប៊ីដែលបានសម្រេចធ្វើឡើងនៅម៉ារ៉ុកឆ្នាំ2015ប៉ុន្តែប្រមុខកងទ័ព Haftar មិនទទួលស្គាល់កិច្ចព្រមព្រៀងឆ្នាំ2015នេះទេរដ្ឋាភិបាលបារាំងមានមោទនភាពពេលនេះព្រោះថាបានរៀបចំជំនួបគូភាគីចំនួនលីប៊ីក្នុងទឹកដីខ្លួនហើយភាគីចំនួនទៀតក៏បានសម្រេចចេញកិច្ចព្រមព្រៀងផ្ទាល់មាត់នឹងគ្នាទោះជាគ្មានការចុះហត្ថលេខាអ្វីក៏ដោយចុះបារាំងគាំទ្រប្រមុខកងទ័ពលីប៊ីតាំងតែពីអាណត្តិដឹកនាំរបស់លោក François Hollande ម្លេះសុភ័ណ្ឌបារាំងមើលឃើញថាលោក Haftar នេះជាបរិសុទ្ធខ្លាំងក្នុងយុទ្ធនាការកម្ចាត់ភេរវកម្មជាក់ស្ដែងថ្មីនេះកងកម្លាំងលោក Haftar បានវាយដណ្ដើមយកបានទីក្រុង Benghazi មកវិញលោក Haftar គ្រប់គ្រងភាគខាងកើតលីប៊ីនិងមានការទទួលស្គាល់ពីសភាតូប្រុកនៅទីនោះដោយឡែកបារាំងផ្ដួចផ្ដើមជំនួបគូភាគីចំនួនលីប៊ីមិនបានធ្វើឲ្យអ៊ីតាលីសប្បាយចិត្តទេអ៊ីតាលីធ្លាប់ដាក់អាណានិគមនៅលីប៊ីអ៊ីតាលីកំពុងសកម្មការទូតក្នុងដំណោះស្រាយចំនួនលីប៊ីអ៊ីតាលីកំពុងមមាញឹកជួយជនភៀសខ្លួននៅតាមឆ្នេរលីប៊ីប៉ុន្តែឥឡូវបារាំងបែរជាមកកាត់មាត់អ៊ីតាលីដោះស្រាយចំនួនលីប៊ីទៅវិញរដ្ឋាភិបាលអ៊ីតាលីសម្ដែងការបារម្ភដែលឃើញអ្នកផ្សះផ្សាចំនួនលីប៊ីកាន់តែមានច្រើនគ្នាចាសូលីណាតើលីប៊ីអាចអនុវត្តកិច្ចព្រមព្រៀងអនុវត្តបទឈប់បាញ់និងរៀបចំការបោះឆ្នោតឲ្យបានឆាប់រហ័សដោយដែលមានចែងនៅក្នុងសេចក្តីថ្លែងការណ៍រួមរបស់គូភាគីចំនួនទាំងពីរនេះដែរទេមើលទៅយោងតាមក្រុមជំនាញការអនុវត្តកិច្ចព្រមព្រៀងដោះស្រាយវិបត្តិលីប៊ីអាចនឹងពិបាកធ្វើដោយការរំពឹងទុកណាស់ឧទាហរណ៍គេចង់ឲ្យមានការបោះឆ្នោតឲ្យបាននៅដើមឆ្នាំ2018នេះប៉ុន្តែសួរថាតើក្រុមជំនួសក្នុងស្រុកលីប៊ីឯណោះវិញបានព្រមព្រៀងគ្នាត្រូវរើគ្នាត្រៀមខ្លួនដោយការគិតទុករបស់មេដឹកនាំលីប៊ីទាំងពីររូបនេះទេសភាតូប្រុកភាគខាងកើតវិញក៏មិនបានទទួលស្គាល់រដ្ឋាភិបាលលោក al-Sarraj នៅទីក្រុង Tripoli ដែរក្រុមគាំទ្រលោក Haftar អាចនឹងមិនស្រុះស្រួលគ្នាលើគោលការណ៍ដោះស្រាយដែលសម្រេចបាននៅបា
រាំងពេលនេះលោកនាយករដ្ឋមន្ត្រីលីប៊ីអែលសារ៉ាវិញមកចរចាជាមួយប្រមុខយោធីហាហ្វតាក៏មិនបានទទួលការអនុញ្ញាតអ្វីពីអ្នកគាំទ្រលោកដែរអន្តរជាតិទទួលស្គាល់លោកអែលសារ៉ាពិតមែនប៉ុន្តែលោកអែលសារ៉ាគ្មានកម្លាំងទ័ពក្រោមបញ្ជាលោកទេលោកគ្មានឥទ្ធិពលលើសភាទេអញ្ចឹងការដោះស្រាយវិបត្តិតាមសេចក្តីថ្លែងការណ៍រួមរបស់លោកអែលសារ៉ានិងលោកហាហ្វតាប្រហែលជាពិបាកអនុវត្តអរគុណសេលីណាចំពោះបទអន្តរាគមន៍នៅថ្ងៃនេះ RFI Bot Yogaថ្មីនេះកូនសិស្សថ្នាក់ទី12របស់វិទ្យាល័យរ៉េនេដេកាតនៅភ្នំពេញបានទទួលមេដាយកិត្តិយសនិងប្រតិបត្តិបន្ទុកបញ្ជាក់ការសិក្សារបស់ខ្លួននៅស្ថានទូតបារាំងប្រចាំនៅភ្នំពេញនេះគឺជាលើកទី1សម្រាប់សាលានិងស្ថានទូតបារាំងដែលរៀបចំកម្មវិធីរបៀបនេះនៅភ្នំពេញក្រោមវត្តមានរបស់ឯកអគ្គរដ្ឋទូតបារាំងថ្មីទោះជាយ៉ាងនេះក្តីចំពោះនៅស្រុកខ្មែរមនុស្សភាគច្រើនយល់ឃើញថាសាលារ៉េនេដេកាតគឺសម្រាប់តែកូនអ្នកមានឬកូនចៅបារាំងតែប៉ុណ្ណោះក៏ប៉ុន្តែលោកនាយកសាលានេះបញ្ជាក់ថារ៉េនេដេកាតគឺសម្រាប់ទាំងអស់គ្នាហើយសប្តាហ៍ថ្ងៃគឺមានកូនសិស្សខ្មែរស្ទើរតែច្រើនជាងកូនបារាំងផងសូមអញ្ជើញស្ដាប់បទយោការរបស់ហេងឧត្តម Bonsoir à toutes et à tous. Je suis Hélène Guyenbi, je suis la nouvelle ambassadrice de France. Tout d'abord, je voulais vous souhaiter la très bienvenue à la résidence de France ce soir. លោកស្រីអេវ៉ាងៀងវិញឯកអគ្គរដ្ឋទូតបារាំងថ្មីបានទទួលអបអរសាទរកូនសិស្សថ្នាក់ទី12របស់សាលាបារាំង Lycée René Descartes នៅស្ថានទូតបារាំង Au baccalauréat, je sais que cet examen clôt une année de fort travail. On a déjà commencé l'an dernier avec le baccalauréat français. លោកស្រីឯកអគ្គរដ្ឋទូតបារាំងបញ្ជាក់ថានេះគឺជាលើកទី1ហើយដែលស្ថានទូតបារាំងរៀបចំពិធីអបអរសាទរដល់សិស្សានុសិស្សដែលទើបតែបញ្ចប់បាក់ឌុបនៅក្នុងស្ថានទូតបារាំងផ្ទាល់តែម្ដង Je tiens à dire que c'est un moment très particulier parce que comme vous le savez, c'est la première fois que le baccalauréat est organisé ici à Phnom Penh depuis la réouverture du lycée français René Descartes. Donc c'est vraiment un très beau moment couronné par votre succès. ឆ្នាំនេះគឺជាឆ្នាំដំបូងដែលសិស្សចប់បាក់ឌុបរបស់សាលា Lycée René Descartes ទៅទទួលមេដាយកិត្តិយសនិងសញ្ញាបត្របញ្ចប់ការសិក្សារបស់ខ្លួននៅស្ថានទូតហើយឆ្នាំនេះក៏ជាលើកដំបូងដែរសម្រាប់លោកស្រីអេវ៉ាងៀងវិញឯកអគ្គរដ្ឋទូតបារាំងថ្មីនិងជាទូតបារាំងស្រីដំបូងគេនៅកម្ពុជា Voilà, nous allons ce soir vous remettre des médailles du baccalauréat, des médailles donc éditées par la Monnaie de Paris. C'est une vraie reconnaissance pour vous, je pense que ce sera un beau souvenir. Sachez que ce n'est pas partout qu'on remet ces médailles, donc c'est vraiment une initiative aussi du lycée français que je trouve très bonne puisque elle permet pour vous d'avoir ce signe distinctif. Voilà, encore une fois, félicitations à tous les bacheliers, merci à tout le personnel du lycée français René Descartes. Je vous souhaite une excellente soirée et surtout je tiens à passer la parole au proviseur. Merci. បន្ទាប់ពីសន្ទរកថារបស់ឯកអគ្គរដ្ឋទូតលោកនាយកសាលាលោក Guillaume Frochel ឡើងលើវេទិកាហើយឈ្មោះសិស្សនីមួយៗមកទទួលមេដាយ JDP. En fait, outre le fait qu'il a obtenu la mention très bien, lauréat d'une bourse excellence major. Bourse d'excellence major. យុវសិស្សចន្ទទេពមង្គលក្រៅពីរៀនបានបន្ទូលល្អមង្គលក៏បានទទួលអាហារូបករណ៍ពីរដ្ឋាភិបាលបារាំងគឺអាហារូបករណ៍គេហៅថា Bourse d'excellence major ជាអាហារូបករណ៍ដ៏កម្រសម្រាប់កូនសិស្សបរទេសដែលពុំមានសញ្ជាតិបារាំងគេនឹងគេឲ្យតែសិស្សបកាព្រោះខ្ញុំប្រឡង baccalauréat ហ្នឹងខ្ញុំបាន mention très bien ហើយតាំងពីខ្ញុំរៀនពីក្មេងមករៀន note យើងរៀនផងបាទដែរសិស្សបកាតាំងពីតូចមកណាបាទដល់ចឹងទៅគ្រូខ្ញុំគ្រូម៉ាត់ខ្ញុំបរៀនខ្ញុំតាំងពី 3ème គាត់សួរខ្ញុំថាខ្ញុំត្រូវចង់បានអត់ដល់ពេលខ្ញុំត្រូវការចឹងទៅខ្ញុំប្រាប់គាត់ជួយដាក់ពាក្យឲ្យទៅឥឡូវបានទេពមង្គលនឹងទៅរៀនបន្តនៅប្រទេសបារាំងរហូតដល់ចប់ថ្នាក់វិជ្ជបណ្ឌិតព្រោះប៉ាខ្ញុំគាត់ធ្វើពេទ្យដែរហើយតាំងពីក្មេងមកខ្ញុំដូចប៉ាគាត់មកពីការងារអញ្ចឹងគាត់ប្រាប់គាត់ហៅកុំទេរឿងធ្វើការគាត់អញ្ចឹងទៅដល់ពេលអញ្ចឹងទៅវាធ្វើខ្ញុំចង់ធ្វើដែរទៅជួយជីវិតគេអញ្ចឹងខ្ញុំចូលចិត្តជួយគេអញ្ចឹងបាទទៅរៀនប៉ុន្មានឆ្នាំអាហារូបករណ៍ហ្នឹងគេឲ្យប៉ុន្មានឆ្នាំទៅ Bourse ហ្នឹងធម្មតាគេ couvrir ដល់ bac plus 6 6ឆ្នាំរៀនចប់បាក់នឹងរួច6ឆ្នាំពេលខ្ញុំរៀនតែអញ្ចឹងអាចដល់8ឆ្នាំឬក៏10ឆ្នាំព្រោះខ្ញុំចង់ធ្វើ specialist ទៀតអញ្ចឹងដល់10ឆ្នាំ Chanda Gosens អាយុ17ឆ្នាំ
Jenda Goshen ថាសប្បាយចិត្តខ្លាំងណាស់ហើយនាងចង់ទៅរៀនតនៅប្រទេសមេស៊ីក សប្បាយចិត្តមែនតើមកពីខ្ញុំនៅសាលានឹង7ឆ្នាំហើយឥឡូវខ្ញុំនៅកម្ពុជាតាំងពីយូរណាស់ហើយខ្ញុំស្គាល់តែកម្ពុជាអត់ស្គាល់កន្លែងផ្សេងហើយឥឡូវបានបញ្ចប់រៀនចប់ហើយរៀននៅនឹងតាំងពីខ្ញុំនៅតូចអញ្ចឹងនៅតូចឆ្នាំពីប៉ុន្មានចូលរៀនខ្ញុំថ្នាក់ទី2008ថ្នាក់ទីប៉ុន្មានណាstill do ថ្នាក់ទី3ទៅថ្នាក់ទី4ចាអូនមានម៉ាក់ខ្មែរហើយប៉ាប្រាំងណោះម៉ាក់ខ្មែរប៉ាបេជីកប្រាំងចាបេជីកប្រាំងមានជាតិ2ឬ3នៅរៀននៅនោះមិនដែរបងអត់យល់ថាការសិក្សារៀននៅនោះវាខុសពីការសិក្សាខាងក្រៅយ៉ាងម៉េចទៅតែពេលខ្ញុំរៀននៅនោះខ្ញុំរៀនតែពីខ្ញុំនៅទូចរួចហើយមុនខ្ញុំនៅសៀមរាបហើយក្រៅសៀមរាបខ្ញុំនៅអាណូយនៅសាលាប្រាំងនៅអាណូយហើយមកនេះចឹងខ្ញុំអត់ស្គាល់ទេថាការរៀននៅនោះវាមិនខ្ញុំទៅឆ្នាំក្រោយហ្នឹងខ្ញុំរៀននៅនោះឥឡូវឆ្នាំក្រោយចប់ឆ្នាំហ្នឹងទៅរៀននៅហាណូយវិញអត់ទេខ្ញុំទៅរៀននៅបេជីកចាផ្នែកអីគេដែរបរិញ្ញាបត្រច្បាប់ចាលិសងលើស្វាត់គូជំរាបជូនថាសាលារ៉ឺណេដេកាត់នៅភ្នំពេញគឺជាវិទ្យាល័យដ៏ល្បីមួយមិនត្រឹមតែសម្រាប់នៅស្រុកខ្មែរនោះទេគឺនៅក្នុងតំបន់អាស៊ីតែម្ដងលោកនាយកសាលាលោក Guillaume Frochel បានប្រាប់ថាសាលានេះគឺជាវិទ្យាល័យធំហើយនឹងល្បីនៅក្នុងចំណោម5នៅអាស៊ី Alors nos élèves suivent intégralement le programme français, c'est une condition de l'homologation pour le lycée Descartes. Si nous ne faisions pas ça, nos élèves ne pourraient pas passer le bac français. សាលារបស់យើងបង្រៀនតាមកម្មវិធីសិក្សាបារាំងគឺដើម្បីឲ្យកូនសិស្សរបស់យើងអាចប្រឡងបាក់ឌុបនិងទទួលបានសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិពីក្រសួងអប់រំបារាំងពេលចប់នៅទីនេះគឺកូនសិស្សយើងអាចចេញទៅរៀនសាលាមហាវិទ្យាល័យអន្តរជាតិណាក៏បានបើទោះបីគេជ្រើសរើសរៀនជាភាសាបារាំងឬជាភាសាអង់គ្លេសក៏បានដែរគេអាចមានកម្រិតសមត្ថភាពរៀនបានទាំងអស់យើងពិតជាមានមោទនភាពទោះបីបរិវេណសាលារបស់យើងនៅភ្នំពេញនៅជិតវត្តភ្នំជាប់ស្ថានទូតអាមេរិកនេះស្វ័យត្បិតតែតូចបន្តិចតែសាលា Lycée René Descartes របស់យើងគឺជាវិទ្យាល័យធំគឺក្នុងចំណោមសាលាបារាំងធំនិងល្បីទាំង5នៅទ្វីបអាស៊ីតែម្ដងរាល់ថ្ងៃនេះយើងមានកូនសិស្សរហូតទៅដល់ជាង 1200 នាក់ឯណោះក្នុងនាមជានាយកសាលាហើយក្នុងនាមជាគ្រូបង្រៀននៅទីនេះយើងមានមោទនភាពដែលអាចបង្រៀនកូនសិស្សទាំងខ្មែរទាំងបារាំងឲ្យក្លាយជាវិញ្ញាជនជាបញ្ញវន្តជាអនាគតអ្នកដឹកនាំនៅពេលខាងមុខ française de demain នៅប្រទេសកម្ពុជាអ្នកខ្លះយល់ឃើញថា Lycée René Descartes គឺសម្រាប់តែកូនអ្នកមានឬកូនអ្នកការទូតឬក៏កូនចៅបារាំងតែប៉ុណ្ណោះក៏ប៉ុន្តែចំពោះលោកនាយកសាលានេះគឺមិនដូច្នោះទេសាលា Lycée René Descartes គឺសម្រាប់ទាំងអស់គ្នាហើយសប្តាហ៍ថ្ងៃគឺមានកូនសិស្សខ្មែរកូនកាត់ខ្មែរស្ទើរតែពាក់កណ្ដាលជាងឯណោះ Le Lycée Descartes fait partie des établissements internationaux les moins chers comparé à plein d'établissementsទេគឺពិតជាមិនមែនសម្រាប់តែកូនអ្នកមាននោះទេ Lycée René Descartes គឺជាវិទ្យាល័យអន្តរជាតិដែលស្ទើរតែយកតម្លៃថោកជាងសាលាដទៃផ្សេងទៀតផងយើងមានកូនសិស្សប្រមាណជា 55% ដែលជាកូនខ្មែរដូច្នេះសាលានេះគឺពុំមែនសម្រាប់តែកូនបារាំងនោះទេគូបញ្ជាក់ថាឈ្មោះសាលា Lycée René Descartes នេះគឺយកឈ្មោះតាមអ្នកប្រាជ្ញវិទ្យាសាស្ត្របារាំងម្នាក់គឺលោក René Descartes ដែលជាទស្សនវិទូនិងជាគណិតវិទូបារាំងចំពោះលោកនាយកសាលានេះផ្ទាល់តែម្ដងមានមោទនភាពណាស់ដែលសាលានេះមិនត្រឹមតែបង្រៀនឲ្យកូនសិស្សចេះសរសេរចេះគុណគូលេខឬចំណេះដឹងទូទៅប៉ុណ្ណោះទេតែគឺបង្រៀនឲ្យកូនសិស្សមានទស្សនវិស័យវែងឆ្ងាយនិងគិតបានស៊ីជម្រៅពីអនាគត RFI វិទ្យុបារាំងអន្តរជាតិ AFE នៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញ1ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកចាប់ពីម៉ោង 8 យប់នេះតទៅលោកអ្នកនាងនឹងបានស្ដាប់កម្មវិធីផ្សាយជាភាសាបារាំងកម្មវិធីព័ត៌មានពេញ1ម៉ោងរបស់យើងនឹងវិលមកជួបអស់លោកអ្នកជាថ្មីម្ដងទៀតចាប់ពីម៉ោង 7 ព្រឹកស្អែកសូមអរគុណរងសារបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំប៉ុនសុភ័ណ្ឌនិងសហការីវិទ្យុបារាំងអន្តរជាតិ AFE សូមអរគុណសូមជម្រាបលា